I want a man that's Delulu. Oh, I'm so Delulu. What does that mean? Delulu Delulu ពាក្យ slang ដែលត្រូវបានគេប្រើច្រើនលើបណ្ដាញសង្គមមួយនេះជាពាក្យដែលត្រូវបានគេបង្កើតចេញពីពាក្យ delusion ដែលមានថ្នាក់ពាក្យជានាមឬក៏ពាក្យ delusional ដែលមានថ្នាក់ពាក្យជាគុណនាមហើយវាមានន័យថាដែលរវើរវាយស្រមើស្រមៃឆ្កួតឬជឿលើរឿងអ្វីមួយដែលមិនអាចខ្លាយជាការពិតឬមិនអាចចែកឲ្យដាច់ថាអ្វីមួយជាការពិតឬអ្វីមួយមិនមែនជាការពិតឧទាហរណ៍ Not me thinking that I'd get to date my idol one day. I'm so Delulu. Not me thinking that I'd get to date my idol one day. I'm so Delulu. មានន័យថាគួរឲ្យខ្មាស់ណាស់ឬមិនគួរឲ្យជឿហ្មងដែលខ្ញុំគិតថាខ្ញុំនឹងអាចណាត់ជួប idol របស់ខ្ញុំបាននៅថ្ងៃណាមួយខ្ញុំពិតជាស្រមើលស្រមៃរវើរវាយឬឆ្កួតមែនតើឧទាហរណ៍មួយទៀត Delulu is the Delulu. Delulu is the Delulu. ប្រយោគផ្លូវការរបស់វាគឺ Delusion is the solution. Delusion is the solution. មានន័យថាភាពរវើរវាយឬការស្រមើលស្រមៃគឺជាដំណោះស្រាយ Because Delulu is the Solulu. Delulu is not the Solulu t-shirt.